OK អ្នកនេះថ្ងៃនេះខ្ញុំមកប្រាប់អ្នកគ្នាពីរបៀបដាស់ spear នៅក្នុង Mojo Launcher នេះចង់ដាស់ចឹងមែនឃើញគេដាស់ដាស់វាយគ្នា PP លយចង់ចេះដែរតែអត់ចេះដាស់ spear អត់ចេះចង់ចេះអីតែស្រួលស្រួលគ្នាគ្រាន់តែគ្នាអឺធ្វើ button ចំនួនមួយគ្នាឥឡូវគ្នាចូលមក setting ចុច custom button ហើយគ្នាយើងចុចពាក្យថា add new button ហើយតមកគ្នាយក new button ហ្នឹងមកអ្នកគ្នាជ្រើសរើសអាកន្លែងអក្សរអ្នកគ្នាត្រូវដាក់ពាក្យថាអ្នកគ្នារកពាក្យដាក់ពាក្យថាអឺ អឺអីគេ second prize អឺគ្នាជប់លើសខុសខុសច្រឡំច្រឡំគ្នាទៅក្រោយវិញទៅក្រោយវិញពាក្យ special prize គ្នាយើងនេះចុចពាក្យចុចតាមខ្ញុំមកគ្នាយើងខ្ញុំខ្ញុំបើអានវាបន្តហៅគេហៅម៉ៅស្ដាំគ្នាយើងហើយគ្នាអូសរកន្លែងណាគ្នាដាក់ spear គ្នាយើងអូសមកឥឡូវអឺ spear ខ្ញុំដាក់លេខ3ហើយគ្នាចុចមកម្ដងទៀតត្រូវពាក្យថាត្រូវលេខដាក់លេខ4មកដែលគ្នាត្រូវការ pop កុំវា pop វាហើយលេខ3អ្នកគ្នាត្រូវការកន្លែងដាក់ spear អ្នកគ្នាឯង អឺហើយបន្ទាប់មកគ្នាចុច save ចុច save វាមកហ្នឹងអាពេលគ្នា save OK គ្នាឥឡូវគ្នាអាចដាស់វាបានគ្នាឃើញ